សិតប៉បងប្អូននេះសិតប៉ស្អិនហើយបងប្អូនណាហូបខ្លះនេះថ្ងៃនេះយកសិតប៉មកហូបម្ដងបងប្អូននេះឲ្យអ្នកម្ដាយហូបសិតប៉ម្ដងព្រោះអីវាមានតម្លៃថ្លៃដែរចឹងណាអត់សូវដែរបានយកមកហូបទេបងប្អូនអើយអត់សូវបានយកមកហូបទេ1គីឡូ50000ជាងតែថ្ងៃនេះដាច់ចិត្តយកមកឲ្យអ្នកម្ដាយហូបនេះបងប្អូនណាចេះហូបសិតប៉ខ្លះនេះនៅខាងបងប្អូនហៅសិតប៉អ្នកខ្លះក៏ហៅភូមិផាងខាងខ្ញុំក៏អញ្ចឹងនេះភាគច្រើនហៅតែភូមិផាងអត់សូវស្គាល់សិតប៉នោះដាក់បបពម៉ៃឆ្ងាញ់អត់ឆ្ងាញ់សិតថ្លៃជាងឆ្ងាញ់ហើយបងប្អូនអើយគ្រាន់ប៉ុណ្្នឹង2-30000ហើយនេះថាគុយទៅ1គីឡូ50000តែឥឡូវសិត1គីឡូ55000នេះបងប្អូន1គីឡូ55000ចង់ភ្លេចគាត់ចង់ហូបដាក់ហូបម្ដងនេះតំណងនេះតើបងប្អូនតែបងប្អូនដឹងយកធ្វើអីនេះអានេះខ្ញុំស្ងោរវាឲ្យរឿងផុយហើយបានយកមកឆាវាដាក់ទឹកត្រីដាក់ស្ករដាក់ប៊ីចេងអីចឹងណាបងប្អូនមិនដឹងធ្វើអីមិនហូបទេអត់ដឹងធ្វើមិនឆ្ងាញ់ទេចេះធ្វើប្រុសទៅនេះអ្នកខ្លះបងប្អូនខ្លះតាមចំណង់ចំណូលចិត្តរៀងខ្លួនចឹងទៅណាបងប្អូនខ្លះក៏ចង់ខចឹងទៅដាក់ខមួយជើងជ្រូកជើងអីចឹងទៅបងប្អូនខ្លះក៏ឡលាយមួយត្រពាំងស្លអីចឹងទៅហូបបានដូចគ្នាបងប្អូននេះអត់បាសទៅលេងមកបងប្អូនអើយភ្លុកសិតប៉ទាំងអស់គ្នានេះដាក់កនេះតំណងទេបងប្អូនខ្ជិលប្រាស់លព្រាខ្ជិលអេដៃហ្មងនេះលីប្រៃជាតែបងប្អូនអើយរបស់ថ្លៃចឹងនេះដាក់ករបស់ថ្លៃបងប្អូនខ្លះក៏ចូលចិត្តហូបអាខ្ចីអ្នកខ្លះក៏ចូលចិត្តអារៀងចាស់ហ្នឹងអាចាស់ចឹងវាណូលវាមានសាច់វាក្នុងហ្នឹងរៀងខ្មៅបងប្អូននេះអាហ្នឹងរៀងចាស់តែផ្សិតឥឡូវវាអត់ទាន់សូវមានចាស់បងប្អូនមានខ្ចីអាហ្នឹងបែកប្រើព្រាបងប្អូនប្រើដៃហ្នឹងជាតិអីតើបងប្អូននេះម្ល៉េះគេយកទៅលក់ខាងណាបងប្អូនប៉ុន្តែយើងនៅខាងបងប្អូនអ្នកស្រែយើងរកបានតម្លៃសមរម្យដែរចឹងណាបងប្អូន1គីឡូ50000អីចឹងណាបងប្អូនអើយនេះវាចង់ស្មើសាច់គោ2គីឡូដែរហើយនេះដល់ពេលរកហើយអត់ចង់ហ៊ានហូបទេតែរួមភ្នំហត់ពេកអត់ចង់ហ៊ានហូបតែឥឡូវទោះបីថ្លៃមិនក៏ហ៊ានយកមកហូបដែរបងប្អូនដោយសារតែហេវខ្លាំងដែរនេះហ្នឹងហើយវីដេអូហ្នឹងប៉ុណ្ណឹងបាយបាយ